អ៊ំប្រុសជំរាបសួរសូមសូមសួរអ៊ំអ៊ំមកប្រុសមួយសំណួររឿងអ្វីធ្វើឲ្យសប្បាយចិត្តរឿងអ្វីធ្វើឲ្យអ៊ំប្រុសសប្បាយចិត្ត រឿង រឿងធ្វើឲ្យសប្បាយចិត្ត រឿងសប្បាយចិត្តអាហ្នឹងចិត្តយើងចង់ចង់អីក៏ទៅតាមនោះទៅសប្បាយចង់អី ចំពោះអ៊ំប្រុសផ្ទាល់ចង់សួរចំណាប់អារម្មណ៍ខ្លួនឯង ចិត្តចំណងចង់អីតាមនោះទៅសប្បាយ អត់ដឹងថារឿងអីទៅសប្បាយចិត្តសប្បាយចិត្តអ៊ំប្រុសខ្ញុំខ្ញុំសុំថតអ៊ំមកប៉ុស្តិ៍ទីនេះបានទេ បាទ ខ្ញុំសុំថតអ៊ំប្រុសមកប៉ុស្តិ៍ទីនេះខ្ញុំអត់យកលុយទេខ្ញុំអត់យកលុយទេ អត់យកលុយ ខ្ញុំអត់យកលុយអត់យកលុយ ហើយថតយកបិទឯណាវិញ តែខ្ញុំឲ្យរូបមួយសន្លឹក ឲ្យសន្លឹកឲ្យយកខ្ញុំទៅលក់ឯង ត1 2 3សុំមួយទៀតណា1 2 3 អ1 2បាទអរគុណអរគុណចាំចាំពេកចេញមកពីខាងណាប្រុស ខាងព្រៃវែង អូព្រៃវែងព្រៃវែងសៀមរាប ខ្ញុំមកនៅមកក្នុងលក្ខណៈសិក្ខាកាមទេ ខាកាម បាទមករៀនហើយរៀនក្នុងតាដែលអឺភ្លេចឲ្យរៀនឲ្យរៀនយើងចាស់ហ្នឹងណា បាទ ភ្លេចមកកាត់បន្ថយដែរ អឺខ្ញុំព្រីនពីសន្លឹកដោយសារពូពូពីរនាក់ខ្ញុំចង់ឲ្យម្នាក់មកសន្លឹក បាទ នេះសន្លឹកទី1ជាមួយទៀតចេញមកមួយទៀត បាទ ពីការចូលចិត្តថតរូប ទុកជាអនុស្សាវរីយ៍ បាទពូវាមិនស្អាតអីទេវាគ្រាន់តែជាអនុស្សាវរីយ៍សម្រាប់ពូបាទបាទ មានចឹងទៅភ្លើតាម បាទអញ្ចឹងទៅបានជាអនុស្សាវរីយ៍ ប្រហែលហ្នឹងលុយយើងយកទាំងសុំទាំងអីចងសុំឲ្យនោះ អូចំណាយបើបើគិតពីចំណាយនៅក្នុងនេះអស់បែកខ្ទង់10000 ចឹង បាទប៉ុន្តែអត់អីទេនេះជូនអ៊ំជាអនុស្សាវរីយ៍បានជួយឆ្លើយសំណួរចុះបើសិនមួយទៀតបើសិន ច្រើនណា មានអីផ្ដាំទៅក្មេងៗ មានអីទេផ្ដាំផ្ញើទៅកូនចៅចំនួនក្រោយដែលគ្នាមិនទាន់បានដឹងកន្លងមកក្នុងសម័យបច្ចុប្បន្នហើយអតីតកាលមកហ្នឹងគឺថាចាស់ចាស់បានឆ្លងកាត់ទៅហើយគ្មានអ្វីក្រៅអំពីសច្ចៈយុត្តិធម៌ទៀងត្រង់ស្លូតបូតហើយនឹងជីវៀងគ្រឿងដែលដែលដែលណែ គ្រឿងញៀន គ្រឿងសុខភាពបាទទាំងការពារសុខភាព សុខភាព ជីវៀងប៉ុណ្ណឹង អរគុណច្រើនដល់ប្រុសណាបាទសូមទោសផងដែលចំណាយពេលអស់បន្តិច បាទ យូរគ្រឿនដែរ។